ទៅកាយាចូលមកដល់មកទៀតទៅកាយាចូលមកដល់មកទៀតកាយាណែដៃរបស់ទីមកដៃរបស់លីរតនាចូលមកយើងអូកាយាណែដៃរបស់ទីមកដៃរបស់លីរតនាបាសៀនវិបុលកីឡាករបុគ្គលខៀវម៉ាលីរតនាបាទបលូធុនកពុកពោលោដូចលេងបាទលោពេញលេងសម្រាប់នៅទាំងពីរបាទគ្រៀងជាប់ច្បាប់នៃការប្រកួតអាចមានសិទ្ធិផ្លេបានបាទសៀនវិបុលកំពុងក្រហមបាទម៉ាលីរតនាបកគោលគៀតតទៅមកមែនបើជើងម៉ាយាលូវេរបស់ម៉ាលីរតនាវាយចូលទៅទឹករបស់ម៉ាលីរតនាបាទស៊ីនវិបុលវាយរូបប្រចាំអស់ដល់គោលដៅចូលដៃចូលដៃមួយទៀតលូវេស្ដាមរបស់ម៉ាលីរតនាតកាប់ជើងរបស់បាស៊ីនវិបុលវេស្ដាមរបស់ម៉ាលីរតនាវាយចូលទៅទឹកអាយ៉ាចូលមកដៃរបស់ស៊ីនវិបុលអាយោបកគោលសោ3 4 2 3 4 5 6 7 8 មកប្រកួតបន្តប្រកួតបន្តណែទួតអើយបាទ Dual Hand Time បាទបកគោលសោបាទលោកអញ្ញាកដាលកែបើប្រាប់ទៅលើសៀនវិបុលថាដួលហាំថែមបាទប្រកួតបន្តប្រយ័ត្នប្រយែងកន្លែងហ្នឹងគេថាអំឡុងពេលនៃការថែមហ្នឹងបាទអាចខុសដាក់ខាត់ទីកចូលដៃចូលដៃទួតជើងតាមចូលកន្លែងនេះវេស្ដាប់ចូលដោយដៃអើយដោយដៃអើយណែដៃរបស់សៀនវិបុលដៃរបស់លីរតនាទួតជើងជើងនេះបងប្អូនឯងចំចង្កោ3អូយ4 5យ៉ាងម៉េចទេ6 7 8បុកអាយយយយជោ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 បាទប្រកួតបន្តជោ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 បាទបន្តដែរអរសុំសម្លេងចាំបាយបាយខ្លាំងខ្លាំងបងចាំចាំទៅអូយណែនេះបានអាចប្រកួតបានបាទរួមគ្នាម្ដងមិនបញ្ហាសម្រាប់អ្នកទាំងពីរចាញ់ចាំមើលម្ដងទៀតបាទយ៉ាងណាយ៉ាងណីតាមចូលរបស់ម៉ាលីរតនាគ្រៀងជាប់រស់ទៀតពីបុលច្បាប់នៃការប្រកួតអាចមានសិទ្ធិខ្លីបានសម្រាប់អ្នកទាំងពីរបាទមហាចតាចង់ឈ្នះរៀងខ្លួន
ៀលឆ្វេងស្ដាំអរគុណទៅដល់ខេមបូឌៀមៀលតាមចូលចូលដៃរបស់ស៊ីនីមលជំគង់របស់ម៉ាលីរតនាទួតមួយដែរបោះចោលបញ្ចប់ការប្រកួតទៅហើយអាយុយបាទនេះគឺតែគូសងសឹកសងសឹកលៀបលៀបអត់ចាំយូអាយុយនេះចាក៏ថាសៀនវិបលមកគ្រូបាទលោកគ្រូម៉ាក់សឺមឿនដែលជាគ្រូបង្រៀនជាមួយនឹងលោកម៉ាក់សកល